បាទថ្ងៃនេះគឺមកដាំវិជុលភ្នំឬក៏អ្នកខ្លះហៅចតុលភ្នំបាទគ្រាន់តែធ្វើលក់បាទយើងពិបាកនៅពិបាកទៅរកទិញហើយក៏មិនប្រកាសថារបស់ដែលគេយកមកលក់ឲ្យយើងហ្នឹងគេដាំដោះឬក៏គេទៅដកនៅភក់ជ្រាំណាទេបើយើងដាំខ្លួនឯងចេះយើងច្បាស់ថាយើងអត់មានប្រើអីផ្ដេសផ្ដាសបាទយើងប្រើតែជីលាមកគោបាទហើយនឹងជីផ្សេងបាទនេះគឺខ្ញុំបានឲ្យគ្រួសារគាត់ទៅទិញមកក្តាប់មកសម្រាប់ហូបហ្នឹងយើងហូបសល់គុលវាហ្នឹងបាទសល់គុលវាគឺយើងយកវាមកដោតដាក់នឹងដីអញ្ចឹងទៅបាទសល់រឹសសល់អីអញ្ចឹងទៅបាទគឺតាមមើលទៅគឺស្រួលទេបើសិនបើយើងគ្រាន់តែដោតរឹសវាជាប់នឹងដីទៅបាទដោតរឹសវាជាប់ដីចឹងទៅក៏ហើយស្រោចទឹកស្រោចទឹកទៅបាទដាក់បើសិនបើយើងមានលូបាទយើងមានលូហើយដាក់ក្នុងលូទៅបាទហើយឧបករណ៍ដែលយើងប្រើធ្វើម៉េចរឧបករណ៍ណាដែលដូចផើងឬក៏ថាលូចាស់បាទលូតូចហ្នឹងបាទលូតូចឬក៏ធុងពេត្រូរបស់យើងដែលដាក់ទៅដក់ទឹកកុំឲ្យទឹកវាហូរច្រើនចោលដោយសារតែចតុលភ្នំឬក៏មជ្ឈុលភ្នំវាត្រូវការទឹកអញ្ចឹងពេលយើងដាំហើយបាន2-3ថ្ងៃឬវាចាក់យើងអាចស្រោចទឹកដើម្បីឲ្យទឹកនឹងវាលិចហើយវាឆាប់លូតបាទអញ្ចឹងយើងអាចថាធុងពេត្រូឬក៏លូដែលយើងដាក់ទៅអាចដកទឹកបាទដកទឹកពេលយើងស្រោចទឹកម្ដងគឺឲ្យទឹកវាលិចគល់របស់ចតុលភ្នំឬក៏មជ្ឈុលភ្នំនេះបាទអញ្ចឹងតំបន់បងប្អូនហៅមជ្ឈុលភ្នំឬក៏មជ្ឈុលភ្នំទៅបាទតំបន់ខ្លះហៅចតុលភ្នំបាទអញ្ចឹងយើងហៅតាមតំបន់បាទហើយនៅតាមស្រុកស្រែយើងអត់ខ្វះទេបាទចតុលភ្នំនេះណាយើងទៅតាមបន្លាយឬក៏តាមទំនាបដែលមានទឹកមានអីទៅក៏សម្បូរដែរក៏តែពេលយើងបោចវាមកគឺរឹសវាវែងខ្មៅបាទប៉ុន្តែបើសិនបើយើងដាំខ្លួនឯងវិញហើយយើងអាសាស្រោចទឹកដាក់ទឹកឲ្យវាលិចទៅគឺវានឹងលូតមកល្អហើយឯកសារមួយចំនួនបាទនេះបាន4ថ្ងៃបាទ4ថ្ងៃគឺលូតលាស់អញ្ចេះហើយបាទ4ថ្ងៃនេះគឺអញ្ចេះបាទនេះខ្ញុំប្រើជីលាមកគោយ៉ាងហ្នឹងបាទប្រើជីលាមកគោហើយយើងប្រើជីច្រើនពេកក៏ល្អដែរបាទហើយនេះគឺបានដូចជា2អាទិត្យជាងអញ្ចឹងបាទ2អាទិត្យជាងអញ្ចឹងចាប់ដើមលូតលាស់ពេញនេះតែម្ដងបាទហើយខ្ញុំអាសាដាក់ទឹកវាឲ្យពេញបាទដាក់ទឹកវាពេញលូតលាស់ល្អបាទលឿនមែនទែនពេញណែនតែម្ដងបាទអញ្ចឹងបើសិនបើយើងមានលូធំដាក់ទៅស្រួលអាហ្នឹងបើសិនបើយើងចង់ដាំចង់ហូបអត់អីទេក៏បាទដាក់តូចអញ្ចឹងដាំគ្រាន់តែកំសាន្តបាទនេះខ្ញុំដាក់ទឹកពេញអញ្ចឹងទៅបាទដាំវាល្អដាំស្លឹកវាល្អមែនតើបាទពេលដែលស្រោចទឹកម្ដងគឺដាក់វាពេញអញ្ចឹងទៅឲ្យវាលូតបាទអញ្ចឹងពីមួយថ្ងៃទៅមួយថ្ងៃគឺឃើញថាវាលូតត្រួយវាលូតលឿនមែនតើបាទត្រួយវាលូតលឿនមែនតើបាទខ្ញុំពាត់វាឲ្យនៅមួយជុំនៅក្នុងតាធុងនេះទេបាទដើម្បីកុំឲ្យវាធ្លាក់ទៅដីនាំឲ្យរឹសវាហ្នឹងខ្មៅនេះរឹសវាសបាទរសារវានៅក្នុងទឹកបាទនេះវាលូតពីមួយថ្ងៃទៅមួយថ្ងៃវាលូតតាមទឹកហ្នឹងហើយខ្ញុំពាត់វាអញ្ចឹងទៅបាទនេះបាទអញ្ចឹងខ្ញុំថតខុសគ្នាមួយថ្ងៃពីរថ្ងៃគឺដឹងតែវាលូតវែងនេះបាទរត់ហៀចេញពីធុងនេះហើយបាទអញ្ចឹងទឹកខ្ញុំអាសាដាក់វាឲ្យពេញបាទហើយអាចថែមជីបន្តិចតួចក៏បានដែរនេះបាទខ្ញុំពាត់វានៅក្នុងធុងហ្នឹងបាទឬវាសទៅយកមកហូបអត់អីទេគាត់លាងទឹកបន្តិចទៅបាទដូចខ្ញុំបញ្ជាក់ចឹងបើសិនបើយើងទៅបេះនៅតាមព្រៃតាមវាលស្រែឬវានឹងចាក់ទៅដីខ្មៅតែនេះយើងដាំខ្លួនឯងយើងនេះបាទឬវាសអញ្ចឹងយើងហូបបានបាទហើយឯកសារមួយចំនួនគេថាចតុលភ្នំឬក៏មជ្ឈុលភ្នំនេះជាឱសថទៀតគាត់តែមិនដឹងថាឱសថអីទេលើចាស់បុរាណក៏និយាយដែរបាទអញ្ចឹងសាកដាំយើងហូបខ្លួនឯងសាកមើលបាទខ្ជិលទៅទិញបាទនេះគឺលូតលាស់ល្អណាបាទលូតលាស់ល្អអញ្ចឹងថែមជីទឹកដែលយើងផលិតក៏បានបាទនេះលូតលាស់ហៀធុងហ្នឹងបាទហៀធុងហ្នឹងហើយអញ្ចឹងខ្ញុំពាត់វាតាមធុងហ្នឹងហើយដាក់ទឹកវាទៅថែមជីបន្តិចបាទអញ្ចឹងយើងដាំគ្រាន់តែជាការកំសាន្តផងដែរបាទយើងមិនទៅហូបមជ្ឈុលភ្នំនឹងរាល់ថ្ងៃទេ
ban mà khai mà đó cha bạn nếu thay nào để chơi chật tật học tật ấy nó đội nhóm ấy chứ nhầm chơi chật chẳng cứ rồi rồi bà lai bà lộc thò mà chết bà hay đấy cứ bây giờ nơi xá cứ hiện được tình kê thế bà đấy cứ sắp ra đấy cứ lút vậy mình tay chẳng nhầm xả cắt vì sầm rạp chân lụa hộp luôn ai nhé bà chẳng sao với hi chờn vì hi pin thùng bây giờ chẳng trời ta cắt vì bà cắt vì giờ mà thưa lụa hộp mà đòn bà hay dừng tục vì cắt vì hai rồi tất tham chi tới năng bây giờ chân hốt vì mình vui thế ta mà tết khỏi ấy rồi dàn du bìa tết ấy nó pin cho đó bà chẳng đi chia ca công sang thế mình chỉ bị chạy cái tế ấy thế bạn và là dân đam nơi các bà tế dân đam anh ấy hình tích bây tại dân hộp luôn ai phong thế bạn hay sân bà dân miền đầy thống có đam biên tới rồi có lưu thống rồi có thông ấy là thông rồi có bật thông petro đã sao đại vì đọ tật cái việc đọ tật bà đã sao dân trời ca ở việc đọ tật tới này bà lụt về nhé bà vì lụt tam tật á nhầm là sao thông thì tội về thì nhầm bọt vì ai lụt tam tới bà này vì lụt tới vì lẽ mà đọt đầy chứ người lẽ đọt đấy nhầm cắt vì bà đòi tới bà không ai vì rư vì đọt đầy tới vì chặt từ nòng đầy nòng ấy đàm với cô chặt đà hộp ở chẳng hạn vậy ní một phần đấy cứ là móm rồi bảo vệ nó cứ chảy bà hay rồi chảy chẳng cứ dừng giờ mà hốt bà đi ngành bà của bạn nó nhầm cắt thằng slug tết bà nhầm cắt thằng slug là sao slug nhiều về nhà tàu slug với nó về phần đài bà nhầm cắt ở trắng tầng đàm tầng ấy nó cứ cạn chẳng bà cắt ở linh cho đòn là sao về lụt lò lớn bà thấy cạn hay nhầm sỏi tận chạy sỏi tận ở việc pin bà sỏi tận ở ngay ở việc pin chẳng tới bà sỏi tận toàn tham chi tiết của bạn đấy bà miền Bắc Năng ở quân tràn bằng còn